ក្នុងនាមមហាជនសិស្សនិស្សិតសមាជិកសមាជិកាកាយរដ្ឋកាកបាទក្រហមកម្ពុជាកងយុទ្ធពលខេមរៈភូមិន្ទនគរបាលកងរាជអាវុធហត្ថសមាគមអ្នកនិពន្ធសមាគមអ្នកសិល្បៈមន្ត្រីរាជការនិងបុព្វជិតសាសនាគ្រប់និកាយដែលស្ថិតនៅចំពោះមុខវេទិកាគណៈអធិបតីមានកិត្តិយសធំធេងចំពោះវត្តមានរបស់ឯកឧត្តមបណ្ឌិតសុភិចាក្នុងកិច្ចថ្លែងបទបតកថាការចែករំលែកនៅបទពិសោធន៍និងការប្រឈមនៃការងារប្រសើរព្រះវិហារក្នុងករណីអធិបតេយ្យនិងហេតុសម្បត្តិបេតិកភណ្ឌពិភពលោកនេះក៏សូមអញ្ជើញឯកឧត្តមបណ្ឌិតសុភិចាសុខអានមេត្តាអធិស្ឋានធ្វើកិច្ចបតកថាដោយក្តីអនុគ្រោះសូមអញ្ជើញដោយជាកិត្តិយសបំផុតរបស់យើងខ្ញុំសូមអញ្ជើញបាទបាទខ្ញុំសូមគោរពអាដាមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋាភិបាលនិងសូមធ្វើជារកិច្ចចំពោះលោកជំទាវអាដាមជាអគ្គនាយកទូតអគ្គរដ្ឋទូតនិងតំណាងអង្គការផ្សេងៗសូមថ្វាយបង្គំព្រះថេរានុថេរៈនិងសូមសម្ដែងនូវមនោសញ្ចេតនាដ៏ជ្រាលជ្រៅចំពោះបងប្អូនក្មួយៗដែលបានមកចូលរួមនៅក្នុងការប្រជុំរបស់យើងនៅរសៀលនេះហើយថ្ងៃនេះក៏សូមស្វាគមន៍នៅអាដាមអស់លោកជាតំណាងកងទ័ពកងកម្លាំងភូមិន្ទនិងនគរបាលជាតិអាវុធហត្ថជាតិបាទអញ្ជើញមកចូលរួមនៅក្នុងពិធីនេះថ្ងៃនេះគឺជាការរៀបចំចាប់ផ្ដើមពិធីរបស់យើងដែលមានព្រឹត្តិការណ៍សំខាន់ដល់ទៅ3នេះគឺថាជាគងស៊ីដងសិននៃព្រឹត្តិការណ៍សំខាន់ដល់ទៅ3នៅទី1គឺថ្ងៃ15ខែកក្កដាឆ្នាំ1962នេះគឺជាថ្ងៃដែលតុលាការអន្តរជាតិទីក្រុងឡាអេដែលយើងហៅថា ICJ នេះ International Court of Justice នេះគេបានចេញនៅដីកាដ៏រឹងមាំដែលបញ្ជាក់ថាប្រាសាទព្រះវិហារនិងទឹកដីដែលនៅម្ដុំជិតនោះនៅក្នុងដែនដីកម្ពុជានេះគឺជាសម្បត្តិរបស់កម្ពុជាបាទអញ្ចឹងថ្ងៃនេះគឺយើងក៏អបអររំលឹកនៅខួបទី49នៃការដែលតុលាការឡាអេនៃលោកបានយកការសម្រេចចិត្តដ៏សំខាន់ឲ្យបានចេញនៅដីកាដែលយើងហៅថាដីកាដែលពាក់ព័ន្ធនឹងបញ្ហាព្រះវិហារនេះតាំងពី49ឆ្នាំមុននេះគឺថ្ងៃ15មិថុនាឆ្នាំ1962ចឹងថ្ងៃនេះជាខួបលើកទី49បាទព្រឹត្តិការណ៍ទី2នេះគឺសម្ដេចលោកក៏ផ្ដល់អនុសាសន៍នេះគឺមកដល់ខ្លួនខ្ញុំនិងក្រសួងអប់រំអញ្ចឹងថ្ងៃនេះគឺអាដាមរដ្ឋមន្ត្រីអឹមសធីលោកមានវត្តមានហើយលោកក៏ត្រូវចូលរួមនៅក្នុងការរៀបចំពិធីនេះជាបន្តបន្ទាប់អញ្ចឹងយើងហៅថាទិវាសម្ដែងទុកសម្ដែងការសោកស្ដាយអ្នកដែលបេតិកភណ្ឌជាតិរបស់យើងនិងជាបេតិកភណ្ឌពិភពលោកនេះបានត្រូវទទួលការខូចខាតនៃបណ្ដាលមកពីការវាយប្រហារពីសំណាក់កងទ័ពថៃនេះជាព្រឹត្តិការណ៍ទី2នេះជាខ្លឹមសារទី2ដែលនាំឲ្យមានការដែលយើងរៀបចំប្រជុំជាពិធីនៅថ្ងៃនេះអញ្ចឹងនៅក្នុងដំណើរការនេះនេះថាការដែលយើងសម្ដែងការសោកស្ដាយសម្ដែងទុក្ខនៅដែលយើងស្ដាយស្រណោះបេតិកភណ្ឌជាតិរបស់យើងខូចខាតដែលបេតិកភណ្ឌមនុស្សជាតិរបស់យើងត្រូវខូចខាតនេះគឺយើងរៀបចំជាការឧទ្ទិសនាមនៅដែលខ្ញុំនឹងចាប់ផ្ដើមនៅថ្ងៃនេះបាទហើយជាបន្តបន្ទាប់ទៅគឺនឹងមានអាដាមអស់លោកមួយចំនួនបន្តនៅបដ្ឋកថានេះតទៅទៀតអាចនៅតាមសាកលវិទ្យាល័យតាមអគារសិក្សាឬតាមអង្គភាពផ្សេងៗឬក៏ការជួបជុំក្នុងនាមអង្គការក្រៅរដ្ឋាភិបាលបាទឬជាការជួបជុំមហាជនផ្សេងៗដើម្បីបញ្ជាក់ជូននិងរំលឹកឲ្យច្បាស់អំពីអ្វីដែលកើតឡើងនៅជុំវិញប្រាសាទព្រះវិហាររបស់យើងនេះបាទហើយដំណើរ
ដើមតងពីដើមមកយ៉ាងម៉េចថ្ងៃនេះយ៉ាងម៉េចបាទហើយនឹងព្រឹត្តិការណ៍មួយទៀតនៅរំលឹកនៅព្រឹត្តិការណ៍មួយទៀតទី3គឺការដែលយើងបានដែលគណៈទទួលជោគជ័យនៅក្នុងដំណើរការចុះឈ្មោះប្រាសាទព្រះវិហាររបស់យើងជាបេតិកភណ្ឌពិភពលោកថ្ងៃ7ខែកក្កដាដែលគណៈកម្មការពិភពលោកបានយកការសម្រេចនៅទីក្រុងកេបិចនៅចុះបញ្ជីប្រាសាទព្រះវិហារនៅជាបេតិកភណ្ឌពិភពលោកអញ្ចឹងលើកយើងចិត្តដល់ហើយថ្ងៃ7កក្កដាបើឥឡូវវា16មិថុនាហើយណាអញ្ចឹងយើងជាការរំលឹកនៅខួបលើកទី3ในឆ្នាំទី3នៃការចុះបញ្ជីប្រាសាទព្រះវិហាររបស់យើងជាបេតិកភណ្ឌពិភពលោកការចុះបញ្ជីប្រាសាទព្រះវិហាររបស់យើងជាបេតិកភណ្ឌពិភពលោកនោះមានន័យសំខាន់ត្រង់ចំណុចមួយថានៅក្នុងអនុសញ្ញាស្តីពីការដែលថែរក្សាបេតិកភណ្ឌពិភពលោកនឹងឆ្នាំ1972ហ្នឹងគេចែងច្បាស់ថាមានតែប្រទេសម្ចាស់ផ្ទះទេប្រទេសម្ចាស់ទ្រព្យដែលអាចស្នើសុំចុះបញ្ជីជាបេតិកភណ្ឌពិភពលោកចឹងការដែលប្រទេសជាសមាជិកនៃអនុសញ្ញាទាំង186នៅហើយដែលមានការប្រជុំប្រចាំឆ្នាំជារៀងរាល់ឆ្នាំនោះនៅហើយតាមតំណាងគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការពិភពបេតិកភណ្ឌពិភពលោកនោះគឺបានសម្រាប់ចុះបញ្ជីគឺជាការទទួលស្គាល់យ៉ាងឧឡារិកនៅថាជាបញ្ជាក់ម្ដងទៀតនៅក្រោយពីឆ្នាំ1962នោះបញ្ជាក់ឡើងវិញម្ដងទៀតជាឧឡារិកនៅលើឆាកអន្តរជាតិនៅថាប្រាសាទព្រះវិហារជារបស់កម្ពុជានៅព្រោះថាការចុះបញ្ជីនេះគឺគេសម្អាងទៅលើដីការបស់តុលាការអន្តរជាតិឆ្នាំ62នៅចឹងជាការបញ្ជាក់ឡើងវិញម្ដងទៀតនៅលើឆាកអន្តរជាតិនៅថាប្រាសាទព្រះវិហារជារបស់កម្ពុជានៅហើយដែលបានត្រូវคล้ายជាបេតិកភណ្ឌពិភពលោកចឹងថ្ងៃនេះគឺជាការជួបគ្នារវាងព្រឹត្តិការណ៍ទាំង3នេះខ្ញុំរំលឹកឡើងវិញទី1គឺខួបលើកទី49នៃការដែលតុលាការអន្តរជាតិលោកចេញដីកាបាទបញ្ជាក់ច្បាស់ថាប្រាសាទព្រះវិហារជារបស់កម្ពុជាចំណុចទី2គឺតាមនៅការចង្អុលបង្ហាញដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោនៅលោកបញ្ជាក់ថាលោកឯកភាពថាគួរតែយើងរៀបចំនៅពិធីរំលឹកនៃពីការសោកស្ដាយនៅសម្ដែងទុកសោករបស់យើងរបស់ប្រជាជនកម្ពុជាយើងដែលប្រាសាទរបស់យើងត្រូវបានទទួលការវាយប្រហារត្រូវបានខូចខាតនៅដោយសារការបាញ់ផ្លោងដោយសារការវាយប្រហារពីសំណាក់កងទ័ពរបស់ថៃអញ្ចឹងហើយនឹងចំណុចទី3នេះគឺការរៀបចំនៅដំណើរការប្រពខួបលើកទី3នៃការចុះបញ្ជីប្រាសាទព្រះវិហារជាបេតិកភណ្ឌពិភពលោកអញ្ចឹងថ្ងៃនេះវាមានព្រឹត្តិការណ៍សំខាន់3អញ្ចឹងនៅបានជាយើងរៀបចំពិធីរបស់យើងឧឡារិកបាទនៅក្នុងការរៀបចំដែលហៅថាទិវាសម្ដែងការសោកស្ដាយសម្ដែងទុក្ខពីការខូចខាតប្រាសាទរបស់យើងនេះគឺក្រៅពីការធ្វើបទកថានៃការលើកឡើងអំពីដំណើរការព្រឹត្តិការណ៍ផ្សេងៗជុំវិញប្រាសាទព្រះវិហារគឺយើងបានគឺជាពិសេសខាងសមាគមអ្នកនិពន្ធរបស់យើងនោះគឺដំណើរការយើងរៀបចំតាក់តែងជាកំណាព្យមួយចំនួនបាទហើយដែលយើងបានជ្រើសរើសយកមកផ្សព្វផ្សាយនៅពេលនេះដែរបាទហើយទន្ទឹមនឹងកំណាព្យនៅសមាគមអ្នកនិពន្ធក្រសួងនិងក្រសួងវប្បធម៌បាទលោកក៏បានរួមគ្នារៀបចំជាបទចម្រៀងនេះជាទំនុកបទចម្រៀងដែលសម្ដែងអំពីមនោសញ្ចេតនាសោកស្ដាយនេះបាទហើយយើងនឹងដំណើរការជាបន្តបន្ទាប់អញ្ចឹងគឺក្រសួងវប្បធម៌គឺអាជ្ញាធរប្រាសាទនៃអភិរក្សប្រាសាទព្រះវិហារហើយគណៈកម្មការជាតិបេតិកភណ្ឌពិភពលោករបស់យើងជាពិសេសគឺទូរទស្សន៍នៅបណ្ដាញ
ឃោសនាសំខាន់របស់យើងដល់លោកនឹងរួមចំណែកយ៉ាងសកម្មនៅក្នុងការរៀបចំខួបទាំងអស់នេះដើម្បីឲ្យមានភាពឧឡារិកនឹងจึงមានសិល្បៈដែលសម្ដែងនៅគំនិតនៅចំណុចដែលខ្ញុំបានបញ្ជាក់ឡើងហ្នឹងគឺថាអំពីការសម្ដែងឲ្យឃើញឆ្លុះបញ្ចាំងឲ្យឃើញនៅមនោចេតនាសោកស្ដាយដ៏ជ្រាលជ្រៅរបស់យើងចំពោះការខូចខាតប្រាសាទព្រះវិហាររបស់យើងបាទចឹងដំណើរការនេះវាមិនចប់តែប៉ុណ្្នឹងទេមិនធ្វើតែព្រឹត្តិការណ៍នៃការប្រជុំថ្ងៃនេះទេនេះថ្ងៃប្រជុំថ្ងៃនេះវាគ្រាន់តែជាការចាប់ផ្ដើមនៃដំណើរការមួយបាទដែលមានជំហានជាបន្តបន្ទាប់ដូចដែលខ្ញុំបានលើកឡើងបាទអញ្ចឹងនៅតាមទូទស្សន៍នៅតាមវិទ្យុតាមបណ្ដាញព័ត៌មានរបស់យើងនឹងឃើញនៅការដែលផលិតជាចម្រៀងជាកំណាព្យឬក៏ជាអត្ថបទផ្សេងការផ្សព្វផ្សាយរូបភាពដោយដែលខ្ញុំបានលើកឡើងនៅខាងលើបាទឥឡូវថ្ងៃនេះស្ដីអំពីបទកថារបស់ខ្ញុំមានលើកឡើងនៅចំណុចផ្សេងមួយចំនួននៅចំណុចទី1ខ្ញុំសូមរំលឹកឡើងវិញខ្លះដោយខ្លីនៅពីប្រវត្តិសាស្ត្រនៃប្រាសាទព្រះវិហារនៅដែលពាក់ព័ន្ធនឹងប្រាសាទព្រះវិហាររបស់យើងចំណុចទី2នៅខ្ញុំលើកឡើងអំពីភាពស្របច្បាប់នឹងការកាន់កាប់ជាក់ស្ដែងរបស់យើងនៅទៅលើប្រាសាទរបស់យើងនឹងទឹកដីដែលនៅជុំវិញនៅម្ដុំប្រាសាទនៅក្នុងក្របខ័ណ្ឌនៃដែនដីរបស់កម្ពុជាបាទហើយនឹងដំណើរការដែលពាក់ព័ន្ធនឹងតុលាការអន្តរជាតិបាទចំណុចទី3ខ្ញុំនឹងលើកឡើងអំពីដំណើរការដ៏ស្មុគស្មាញនៃការចុះឈ្មោះប្រាសាទព្រះវិហារជាបេតិកភណ្ឌពិភពលោកហើយនឹងរឿងរ៉ាវផ្សេងដែលវាកើតមានរហូតមកដល់សប្តាហ៍ថ្ងៃនេះនៅពីក្រៃឈើរហូតមកដល់គេបាច់ពីគេបាច់រហូតមកដល់ទីក្រុងសេវីឡាណាហើយពីសេវីឡារហូតមកដល់ទីក្រុងប្រេស៊ីលនៃប្រទេសប្រេស៊ីលហើយឥឡូវនេះគឺមកដល់ការប្រជុំនៅទីក្រុងប៉ារីដែលនឹងធ្វើចាប់ប្រជុំពីថ្ងៃទី19ឥឡូវ16ហើយនៅសល់ពី2ថ្ងៃនេះនៅថ្ងៃទី19រហូតដល់ថ្ងៃទី29ដែលជាការប្រជុំផ្លូវការប្រចាំឆ្នាំរបស់គណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៅដើម្បីគេពិនិត្យឡើងវិញនៅការអភិរក្សការថែទាំនៅបេតិកភណ្ឌផ្សេងនៅលើពិភពលោកដែលបានចុះបញ្ជីជាបេតិកភណ្ឌពិភពលោករួចហើយតើប្រទេសមួយជាម្ចាស់ផ្ទះបានថែរក្សាបានអភិរក្សបេតិកភណ្ឌរបៀបណានេះគឺដំណើរការនៃការអភិរក្សនោះវាល្អទេវាត្រឹមត្រូវតាមក្បួនខ្នាតទេអ្នកជំនាញជាន់ខ្ពស់របស់គេពិនិត្យនៅគេសិក្សាថាកិច្ចសហការរវាងប្រទេសម្ចាស់ផ្ទះហើយនឹងក្បាលម៉ាស៊ីនយន្តការធំពិភពលោកនឹងវាល្អនៅឬមានទាស់កន្លែងណាមិនទាន់ល្អណាហើយត្រូវកែលម្អកន្លែងណាត្រូវការជំនួយការឧបត្ថម្ភរបៀបមិនទៀតបាទអញ្ចឹងគឺរាល់ឆ្នាំគេប្រជុំពិនិត្យគេហៅថា state of conservation នោះគឺស្ថានភាពនៃការអភិរក្សដែលបេតិកភណ្ឌទាំងនោះបាទដែលមានច្រើនណាស់លើពិភពលោកដែលមានច្រើនណាស់គឺច្រើនរយនៅដែលមាននៅបញ្ជីទទួលស្គាល់ជាបេតិកភណ្ឌពិភពលោកបាទហើយចំណុចដែលស្មុគស្មាញដែរពេលខ្លះនេះគឺការពិនិត្យនៅសំណើថ្មីរបស់ប្រទេសផ្សេងដែលគេស្នើដាក់បេតិកភណ្ឌរបស់គេថែមជាបន្តបន្ទាប់សូមឲ្យគណៈកម្មការបេតិកភណ្ឌពិភពលោកទទួលស្គាល់ថាជាបេតិកភណ្ឌពិភពលោកដែរអញ្ចឹងគឺរាល់ឆ្នាំតែងតែមានសំណើសុំហ្នឹងហើយឆ្នាំនេះគឺកម្ពុជាយើងជាអនុប្រធានគណៈកម្មការបេតិកភណ្ឌពិភពលោកនេះគឺប្រទេសបៃរិនលោកជាប្រធានត្រូវប្រជុំនៅបៃរិនប៉ុន្តែដោយស្ថានភាពផ្ទៃក្នុងរបស់បៃរិនមិនអនុញ្ញាតគឺគេផ្ទេរមកប្រជុំនៅទីក្រុងប៉ារីបាទអញ្ចឹងបៃរិនប្រធានដែលឲ្យមានអនុប្រធានមួយចំនួនក្នុងនោះកម្ពុជាក៏ជាអនុប្រធានដែរណាអនុប្រធាននៃគណៈកម្មការបេតិកភណ្ឌពិភពលោកនេះហើយធម្មតាគឺឆ្នាំនេះគឺយើងមានប្រហែលដែលប្រធានបទដែលត្រូវជជែកហ្នឹងប្រហែលជិត200នៅប្រហែលជិត200នៅក្នុងបញ្ជីដែលត្រូវធ្វើការសម្រេចក្នុងរយៈពេល10ថ្ងៃហ្នឹង
បាទហើយពេលខ្លះហើយជាតាំងពី2007មកតាំងយើងចុះឈ្មោះប្រាសាទព្រះវិហារមកគឺគណៈបព្វភូថៃតែងតែអុកឡុកបករឿងរហូតធ្វើឲ្យមានការលំបាកដល់គេដល់ឯងនៅក្នុងគណៈកម្មការហ្នឹងណាព្រោះតែតែបកហេតុបកផលរោគរឿងមិនសមហេតុផលនៅពេលខ្លះក៏ជាប្រមាថ UNESCO ទៅពេលខ្លះជាប្រមាថគណៈកម្មការបេតិកភណ្ឌទៅនៅដោយលើកឡើងនៅមូលហេតុមិនសមហេតុផលច្រើនបែបយ៉ាងបាទហើយដែលយើងតែងតែឮនៅក្នុងក្បាលម៉ាស៊ីនឃោសនានៅពីសំណាក់ដែលក្បាលម៉ាស៊ីនឃោសនារបស់ថៃនៅដែលធ្វើឲ្យគណៈកម្មការបេតិកភណ្ឌពិភពលោកនឹងក៏មានការទើសទាស់ក្នុងចិត្តទើសតែងសម្បើព្រោះដំណើរការយើងគិតដល់វិចិត្រ200គេត្រូវប្រជុំឲ្យដល់ក្នុងពីឲ្យចប់ក្នុងរយៈពេល10ថ្ងៃហ្នឹងនៅដូចការនៅប្រេស៊ីលយ៉ាអញ្ចឹងគឺថាគាត់នឹងព្រះវិហារមួយយកពេលវេលាមកគេអស់ចិត្ត2ថ្ងៃអស់ចិត្ត2ថ្ងៃព្រោះថៃយកទៅលើកស្ទះចេះស្ទះចុះអញ្ចឹងគឺមានការពិភាក្សាតឹងតែងស្មុគស្មាញតែមកឈានដល់ការសម្របសម្រួលបានគឺពេលខ្លះ1ថ្ងៃពេលខ្លះ2ថ្ងៃគាត់ទៅតបពេចរឿងព្រះវិហារនឹងមួយបាទនេះជាដំណើរការដែលយើងបានជួបប្រទះរហូតដល់សប្តាហ៍ថ្ងៃនេះនេះចំណុចទី3ដែលខ្ញុំលើកឡើងមិញហ្នឹងចំណុចទី4យើងនឹងបញ្ចាំងនៅ DVD ចាក់ស្ដាយឲ្យឃើញអំពីការខូចខាតរបស់ប្រាសាទយើងដែលយើងបានផលិតដើម្បីបញ្ចាំងផ្សព្វផ្សាយនៅក្នុងប្រទេសផងក៏ដូចជាផ្សព្វផ្សាយនៅការប្រជុំនៅ UNESCO និងនៅដែលគណៈកម្មការបេតិកភណ្ឌពិភពលោកដែរពេលយើងផលិតបញ្ចេញភស្តុតាងទាំងអស់នេះឧទាហរណ៍ដូចជាទស្សនកិច្ចរបស់សេនានុពន្ធយោធា13ប្រទេសទៅដល់ប្រាសាទទៅពេលដែលប្រាសាទទើបនឹងបានទទួលការខូចខាតអញ្ចឹងនៅយើងធ្វើហើយយើងមិនថត់ដឹងថានឹងសំខាន់ទេបើយើងគាត់ចង់ដឹងថាចង់បង្ហាញគេថាថៃបានបាញ់ខូចអញ្ចឹងប៉ុន្តែថ្មីនេះនៅថ្ងៃ25 26នៅប៉ារីសទៅយើងដឹងថា DVD របស់យើងសំខាន់ណាស់សំខាន់មិនគឺនៅពេលប្រជុំហ្នឹងថៃគាត់ថាប្រាសាទអត់មានខូចអីផងគាត់ទៅប្រាប់គេថាអញ្ចឹងគាត់ថា no damage to the temple នោះថាអត់ប្រាសាទព្រះវិហារអត់មានខូចអីទេនៅអញ្ចឹងបើយើងអត់មាន DVD ហ្នឹងយើងអត់មានរូបថតហ្នឹងបង្ហាញគេធ្វើឲ្យអ្នកស្ដាប់ហ្នឹងគេសម្មើគេមានការច្បូកច្បល់នៅកម្ពុជាថាខូចនៅថៃថាអត់ខូចអញ្ចឹងជឿយ៉ាងម៉េចយកការសម្រេចយ៉ាងម៉េចគឺនឹងនាំឲ្យគេទើសតែងក្នុងចិត្តគេលំបាកសម្រេចប៉ុន្តែយើងបានផលិតឧបករណ៍ព័ត៌មានរបស់យើងច្បាស់លាស់នៅយើងថតផ្សព្វផ្សាយយើងធ្លាប់ប្រចាំងទូទស្សន៍យើងដែរនៅយើងធ្លាប់ឃើញហើយតាមទូទស្សន៍គឺការដែលប្រាសាទយើងខូចខាតយ៉ាងម៉េចខ្លះហើយផោះតាំងចាក់ស្ដែងយើងបានអញ្ជើញទស្សនកិច្ចសេនានុពន្ធ13ប្រទេសនៅទៅដល់លើកន្លែងនោះនៅទៅដល់ទីកន្លែងហ្នឹងនៅសម្ភាសទៀតណាសម្ភាសអាដាមអស់លោកជាសេនានុពន្ធយោធាទៀតអញ្ចឹងហើយបានយើងយល់ពីមូលហេតុដែលថៃជំទាស់ខ្លាំងណាស់នៅគឺមិនឲ្យទៅនៅធ្វើបដកម្មហាមឃាត់មិនឲ្យទៅនៅប៉ុន្តែបងប្អូនខាងកងទ័ពយើងគឺរៀបចំទៅនៅក្រសួងការពារជាតិរៀបចំថាទៅយើងទៅអញ្ចឹងនេះជានេះដល់ហើយយើងកាន់តែយល់ថាអ្វីដែលយើងធ្វើនឹងត្រឹមត្រូវហើយមានសារៈសំខាន់ខ្លាំងណាស់អញ្ចឹងនៅពេលដែលថៃនិយាយអញ្ចឹងគឺយើងបានចែកផ្សាយនៅ DVD របស់យើងនៅដែលមានការអត្ថាធិប្បាយជាភាសាខ្មែរភាសាបារាំងភាសាអង់គ្លេសនៅចែកមុនអស់ច្រើនទៅហើយយើងបានស្វែងជួបប្រធានបទភូដែលជាឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតហ្នឹងយើងអត្ថាធិប្បាយប្រាប់គេយើងជូន DVD ទៅគេយើងជូនរូបថតទៅគេនៅយើងអត្ថាធិប្បាយបញ្យល់គេអញ្ចឹងនៅពេលដែលថៃនិយាយថាប្រសាទអត់ខូចអានឹងវាទៅជាគេហៅថា ridiculous នេះវាទៅជាហួសហេតុមិនសមហេតុផលនេះមិនសមហេតុផលនៅខ្លួនឯងបាញ់414គ្រាប់ទៅលើប្រាសាទរួចទៅប្រាប់គេថាប្រាសាទអត់មានខូចអីទេនេះហើយថ្ងៃដដែលហ្នឹងនៅបង្កក់គេផ្សាយថាថៃអត់មានបានបាញ់ប្លង់ឯងមកលើប្រាសាទទេ